She satisfies his boss គាត់នឹងគឺពេញចិត្តនឹងចង្វាយរបស់ខ្លួនណាអញ្ចឹងបងប្អូនឃើញពាក្យ satisfy គឺមានន័យ f ហើយនឹង y មិនអញ្ចឹង f y អញ្ចឹង n នឹងឲ្យឈ្មោះព្យញ្ជនៈហើយ y គឺកាលណាព្យញ្ជនៈផ្លាស់ y អញ្ចឹងគឺយើងដូរ y មកទៅជា ies ណា he satisfies his boss គាត់នឹងគឺពេញចិត្តនឹងចង្វាយរបស់គាត់ណាចង្វាយដែលគ្រប់គ្រងប្រកបទៅដោយទស្សពិតរាជធម៌ប្រកបទៅដោយឧត្តមគតិខ្ពង់ខ្ពស់ស្រឡាញ់កូនចៅបងប្អូនធ្វើការងារនៅទីណាក៏ដោយនៅពេលដែលយើងជ្រើសរើសបានចង្វាយនេះដែលប្រកបទៅដោយយើងនិយាយមួយម៉ាត់ថាទស្សពិតរាជធម៌ឬក៏ជាចង្វាយដែលមានមេត្តាករុណាស្រឡាញ់អាណិតកូនចៅប៉ុន្តែមិនមែនស្រឡាញ់ថ្នមចិត្តរហូតដល់កូនចៅបានចិត្តទេគាត់ស្រឡាញ់កូនចៅដែលប្រឹងប្រែងធ្វើការគាត់លើកទឹកចិត្តគាត់ស្រឡាញ់អញ្ចឹងណាអ្នកដែលបានជួបមេអញ្ចឹងគឺជាសំណាងជាលៀបសំណាងក្រៃលែងមែនតែនហ្មងបាទអូខេសួស្តីបងប្អូនប្រិមិត្តអ្នករៀននៅភាសាអង់គ្លេសបាទក្នុងคลิปវីដេអូនេះខ្ញុំយកអំពីកំណត់ចំណាំដែលបងប្អូនច្រើនតែរៀនរបៀបក្នុងការប្រើប្រាស់វេយ្យាករណ៍ភាសាអង់គ្លេសគឺការប្រើប្រាស់ពាក្យ why ហើយពាក្យ why នេះយើងដូរទៅជា ies ហើយនឹងពេលខ្លះ why ហ្នឹងគឺយើងគ្រាន់តែថែម s ពីមុខ why ជឿមានទម្រង់ពីរបែបធំបងប្អូនចង់ដឹងថាតើទម្រង់ក្នុងការប្រើប្រាស់ why change y to is ហើយនឹង y ថែម s តែទេប៉ុណ្្នឹងគឺប្រើក្នុងទម្រង់បែបម៉េចតោះបងប្អូនមករៀនបាទអូខេអញ្ចឹង verbs ending in y ណាមានន័យថាកិរិយាសព្ទដែលបញ្ចប់ទៅដោយអក្សរ y ណា verb endings in y ណា verbs ending in y មានន័យថាកិរិយាសព្ទដែលបញ្ចប់ទៅដោយអក្សរ y បាទអូខេអញ្ចឹងកិរិយាសព្ទដែលបញ្ចប់ទៅដោយអក្សរ y វាមានទម្រង់ពីរធំ a និង b ណាទី1គឺ consonant បូក y អញ្ចឹងយើងឆេង y to ies បងប្អូនចំណាំថា consonant មានន័យថាព្យញ្ជនៈអញ្ចឹងព្យញ្ជនៈបូកជាមួយនឹង y កាលណាព្យញ្ជនៈផ្លាស់ y គឺបងប្អូនត្រូវឆេង y ហ្នឹងទៅ ies បើអត់មានព្យញ្ជនៈទេគឺស្រៈឬក៏អីផ្សេងគឺ y នេះអត់អាចដូរទៅជា ies ណាបងប្អូនគឺមានតែ consonant ផ្លាស់ y ទើបយើងអាចដូរ y ហ្នឹងទៅជា ies បានបាទឧទាហរណ៍ថា he tries to do his best at school ណា he tries to do his best at school ចាំបងប្អូនកលេចមកមើលពាក្យនេះ try នេះគឺតាមពិត t o y មិនចឹងណា t o y ក៏ប៉ុន្តែក្បួនខាងដើមរបស់វាគឺ consonant plus y មិនចឹងចឹងកាលណា consonant plus y គឺយើងបដូរ y នេះឆាំង y ទៅជា ies try នេះគឺបន្ទាប់ពី y ពីមុខ y គឺអីគេអក្សរ r ណាអក្សរ r គឺព្យញ្ជនៈចឹងព្យញ្ជនៈយើងដូរ y ហ្នឹងទៅជា ies ចឹង he tries ណាចឹង he tries to do his best at school គាត់នឹងគឺព្យាយាមឬក៏ប្រឹងប្រែងអស់ពីសមត្ថភាពរបស់គាត់នៅឯសាលាប្រឹងប្រែងរៀនអស់ពីសមត្ថភាពពាក្យថា to do his best មានន័យថាអស់ពីសមត្ថភាពណាគាត់ព្យាយាមធ្វើនឹងអស់ពីសមត្ថភាពណានៅឯសាលារៀនប្រឹងប្រែងបាទបន្ទាប់មកទៀតបងប្អូនបាទមួយទៀត the orphan cries pitifully ណា the orphan cries pitifully មានន័យថាកុមារកំព្រាឬក៏ក្មេងកំព្រាហ្នឹងគឺថាយំណាយំគួរឲ្យអាណយអាធមឬក៏គួរឲ្យអាណិតអាសូរណា pitifully ហ្នឹងគឺគួរឲ្យអាណិតអាសូរអញ្ចឹងបងប្អូនកលេចមកពាក្យ cries cry ហ្នឹងគឺបញ្ចប់ដោយ y មិនអញ្ចឹងតែនៅពេលដែលព្យញ្ជនៈរបស់វាគឺនៅពេលដែលព្យញ្ជនៈហ្នឹងវាមាននៅខាងដើមគឺ y ហ្នឹងមានអីគេ r ហ្នឹងហើយ yចឹង r និង y consonant plus y ចឹងគេដូរ y ទៅជា ies they often cries pitifully ក្មេងហ្នឹងយំមើលទៅឡើងគួរឲ្យអាណិតណាមើលទៅឡើងគួរឲ្យអាណិតបាទចឹងគួរឲ្យអាណិតអាសូរបងប្អូនដែលមិនធ្លាប់ឆ្លងកាត់អំពីជីវភាពលំបាកក្រីក្រពិបាកបងប្អូនអត់យល់ពីអារម្មណ៍ហ្នឹងទេពេលខ្លះបាយមួយវែកសណ្ដែកមួយគូឬក៏បងប្អូនញ៉ាំអីបោះសល់ណាបងប្អូនដែលគាត់អត់ធ្លាប់ខ្សត់ណាគាត់អត់យល់អារម្មណ៍ហ្នឹងទេគាត់គិតថាក្មេងហ្នឹងមានក្តីសុខឬក៏មើលទៅក្មេងហ្នឹងវាធម្មតាសម្រាប់គាត់ណាប៉ុន្តែអ្នកដែលធ្លាប់ឆ្លងកាត់ពីជីវិតដ៏លំបាកមើលទៅក្មេងដតីឃើញគ្នាអត់គឺច្បាស់ជាអាណិតហើយមានអារម្មណ៍អាណិតហើយអញ្ចឹង they often cries pitifully គឺកុមារកំព្រាឬក៏ក្មេងកំព្រាហ្នឹងយំគួរឲ្យអាណិតបាទ
មួយទៀត the small bird flies over us ណា the small bird flies over us មានន័យថាម៉េចបងប្អូនបាទបាក់សាបស័យតូចហ្នឹងគឺហើរជុំវិញយើងឬក៏ហើរលើយើងណា over us ហើរនៅលើយើងចឹងបងប្អូនឃើញពាក្យ fly បងប្អូន fly ហ្នឹងគឺមាន fly ណា fly អញ្ចឹងក្បួនរបស់វាគឺកាលណា consonant l ហ្នឹងគឺជា consonant ហើយ y គឺជាព្យញ្ជនៈមួយដែលយើងត្រូវបដូរទៅជា is អញ្ចឹងកាលណា l ផ្លា y យើងដូរទៅជាគេ ief ព្យញ្ជនៈ plus y ណាអញ្ចឹង a small bird flies over us មានន័យថាសត្វបាក់សាបស័យតូចហ្នឹងហើរជុំវិញយើងបាទបន្តមកទៀតណា she copies everything her sister does ណា she copies everything her sister does មានន័យថាម៉េចបងប្អូនបាទគាត់ហ្នឹងគឺ copy មានន័យថាគាត់ចម្លងណាចម្លងគ្រប់យ៉ាងដែល sister ដែលប្អូនស្រីរបស់អ្នកហ្នឹងបានធ្វើហ្នឹងគេសម្ដែងមិនគឺគាត់កែសម្ដែងតាមគាត់ធ្វើតាមមានអានេះប្រែធ្វើតាមបានធ្វើតាមគ្រប់យ៉ាងនៅប្អូនស្រីរបស់គាត់បានធ្វើតាមមិនមែនអនុវត្តតាមពាក្យសម្ដីមានន័យថាអបមកថាគេញញឹមមិនយើងធ្វើតាមញញឹមឲ្យដូចចឹងទៅគេកំ pl ែងមិនកំ pl ែងឲ្យដូចមានអីចឹងណា she copies everything her sister does គឺគាត់សម្ដែងតាមឬក៏គាត់យកតាមប្រែទៅយកតាមត្រូវជាងណាគាត់យកតាមគ្រប់យ៉ាងដែលប្អូនស្រីរបស់នាងចេះសម្ដែងហ្នឹងបាទចេះហ្នឹងបាទមួយទៀត she certifies his boss ណា she certifies she certifies his boss គាត់ហ្នឹងគឺពេញចិត្តនឹងចង្វាយរបស់ខ្លួនណាអញ្ចឹងបងប្អូនឃើញពាក្យ certify គឺមានន័យ f ហើយនឹង y មិនអញ្ចឹង f y អញ្ចឹង n ហ្នឹងឲ្យឈ្មោះព្យញ្ជនៈហើយ y គឺកាលណាព្យញ្ជនៈផ្លា y អញ្ចឹងគឺយើងដូរ y មកទៅជា ies ណា he certifies his boss គាត់ហ្នឹងគឺពេញចិត្តនឹងចង្វាយរបស់គាត់ណាចង្វាយដែលគ្រប់គ្រងប្រកបទៅដោយទស្សពិតរាជធម៌ប្រកបទៅដោយឧត្តមគតិខ្ពង់ខ្ពស់ស្រឡាញ់កូនចៅបងប្អូនធ្វើការងារនៅទីណាក៏ដោយនៅពេលដែលយើងជ្រើសរើសបានចង្វាយនេះដែលប្រកបទៅដោយយើងនិយាយមួយម៉ាត់ថាទស្សពិតរាជធម៌ឬក៏ជាចង្វាយដែលមានមេត្តាករុណាស្រឡាញ់អាណិតកូនចៅប៉ុន្តែមិនមែនស្រឡាញ់ថ្នមចិត្តរហូតដល់កូនចៅបានចិត្តទេគាត់ស្រឡាញ់កូនចៅដែលប្រឹងប្រែងធ្វើការគាត់លើកទឹកចិត្តគាត់ស្រឡាញ់អីចឹងណាអ្នកដែលបានជួបមេអញ្ចឹងគឺជាសំណាងជាលៀបសំណាងក្រៃលែងមែនតែនហ្មងបាទអញ្ចឹងឲ្យតែមេដែលប្រកបដោយមេត្តាករុណាធម៌ហ្នឹងគឺកូនចៅសុខចិត្តលះបង់ជីវិតបម្រើការងារឲ្យមេណាបាទអញ្ចឹង certify គាត់ពេញចិត្តនឹងចង្វាយរបស់គាត់ណាបាទមួយទៀតគឺអក្សរ b អក្សរ b គឺ vowel plus y អញ្ចឹងកាលណា vowel plus y គឺយើងគាត់ថាថែម s ទេអត់ចាំបាច់ឆឹង y to is ទេបងប្អូនរៀនពីគោលការណ៍ខាងដើមមានន័យថានៅពេលដែលឲ្យតែព្យញ្ជនៈមាន y គឺយើងត្រូវផ្លាស់ y ទៅជា is ប៉ុន្តែគោលការណ៍ទី2នេះគឺអត់ដូចគោលការណ៍ a ទេគឺគោលការណ៍ b នេះគឺយើងដាក់ឲ្យមានស្រៈហើយផ្លាស់ y គឺយើងអត់អាចដូរ y ទៅជា is បានទេយើងត្រូវថែម s មួយជាការស្រេចបាទបងប្អូនមើលឧទាហរណ៍ណាឧទាហរណ៍ the boy plays with guns ណា the boys play with guns ចុះបងប្អូនឃើញពាក្យ play ពីមុខ y គឺអីគេ a ហ្នឹងគឺជាអីគឺជាស្រៈគឺជា vowel ណាអញ្ចឹងកាលណាស្រៈបូកនឹង y អញ្ចឹងគេអត់ដែលបដូរ y ហ្នឹងទៅជា ies ទេណាគឺគ្រាន់តែថែម s ធម្មតាមកណា the boy plays with guns មានន័យថាក្មេងប្រុសហ្នឹងគឺលេងកាភ្លើង plays with gun ប្រែតែលេងកាភ្លើងមិនបាច់បកប្រែថាលេងជាមួយកាភ្លើងទេលេងកាភ្លើងណា the boy plays with gun បាទក្មេងហ្នឹងលេងកាភ្លើងបាទមួយទៀត my company pays well ណា my company pays well ក្រុមហ៊ុនរបស់ខ្ញុំហ្នឹងគឺឲ្យប្រាក់ខែខ្ពស់ pays well យើងប្រែថាមានន័យថាបើកប្រាក់ខែបានខ្ពស់មានន័យថាប្រាក់ខែខ្ពស់មិនបើកល្អទេមិនបើកប្រាក់ខែល្អទេគឺមានន័យថាគាត់បើកប្រាក់ខែបានខ្ពស់ high salary ស្មើពាក្យ high salary អញ្ចឹងបងប្អូនឃើញពាក្យ pay ហ្នឹងគឺគេ a ហើយនឹង y គេទេបញ្ចប់ដោយ y មែនប៉ុន្តែពីមុខ y គឺជា vowel អ
ចឹងកាលណាបញ្ចប់ពីមុខ Vival អញ្ចឹងគឺយើងអត់អាចដូរទៅជា IES បានទេយើងត្រូវថែម S ជាការស្រេចណា My Company Pays Well គឺក្រុមហ៊ុនរបស់ខ្ញុំបើកប្រាក់ខែឲ្យខ្ពស់ៗណាមានន័យថាប្រាក់ខែឲ្យបុគ្គលិកខ្ពស់ៗអូខេដូច្នេះគន្លឹះក្នុងការប្រើប្រាស់ដូរ Y ទៅជា IES ហ្នឹងមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ